អ៊ុយក្រែនបានរកឃើញករណីឆ្លងវីរុស COVID-19 ជាលើកដំបូងសហការឧបត្ថម្ភដោយភោជនីយដ្ឋានជូឌិនមានទទួលបម្រើសេវាកម្មផ្សេងផ្សេងមានកន្លែងធំទូលាយម្ហូបឆ្ងាញ់ឆ្ងាញ់គ្រប់រសជាតិរហ័សទាន់ចិត្តចាប់ពីម៉ោង4ល្ងាចរហូតដល់ម៉ោង12យប់ដែលមានអាសយដ្ឋានភូមិបឹងសាឡាងសង្កាត់ទួលសង្កែខណ្ឌឫស្សីកែវរាជធានីភ្នំពេញទំនាក់ទំនងទូរស័ព្ទលេខ0616565669និង016 362 121ក្រសួងសុខាភិបាលអ៊ុយក្រែនបានបញ្ជាក់ថាខ្លួនបានរកឃើញករណីឆ្លងវីរុស COVID-19 ជាលើកដំបូងលើខ្លួនបរិមម្នាក់ដែលបានចេញដំណើរមកពីប្រទេសអ៊ីតាលីនេះបើយោងតាមសារព័ត៌មាន Reuters នៅល្ងាចថ្ងៃទី3ខែមីនាឆ្នាំ2020នេះបើតាមលោកអ៊ីហូកូស៊ីនប្រធានស្ដីទីនៃក្រសួងសុខាភិបាលបានបញ្ជាក់ថាបរិសដែលអះអាងថាមានផ្ទុកវីរុស COVID-19 ត្រូវបានបញ្ជូនទៅកាន់មន្ទីរពេទ្យមួយស្ថិតនៅភាគខាងលិចនៃទីក្រុងឈើនីស៊ីលោកបញ្ជាក់បន្ថែមថាបរិសខាងលើបានធ្វើដំណើរត្រឡប់ពីប្រទេសអ៊ីតាលីមកកាន់ប្រទេសអ៊ុយក្រែនវិញដោយឆ្លងកាត់ប្រទេសរូម៉ានីទន្ទឹមនឹងនេះលោកវីតាលីយ៉ាស្កូអនុរដ្ឋមន្ត្រីក្រសួងសុខាភិបាលអ៊ុយក្រែនបានប្រាប់អ្នកសារព័ត៌មានក្នុងសន្និសីទសារព័ត៌មានថាបរិសអ៊ុយក្រែនដែលមានផ្ទុកវីរុស COVID-19 កំពុងត្រូវបានដាក់ឲ្យដាច់ដライគណៈពេលដែលប្រពន្ធរបស់គាត់អនុញ្ញាតឲ្យត្រឡប់ទៅផ្ទះវិញបានសហការឧបត្ថម្ភដោយភោជនីយដ្ឋានជូឌិនមានទទួលបម្រើសេវាកម្មផ្សេងផ្សេងមានកន្លែងធំទូលាយម្ហូបឆ្ងាញ់ឆ្ងាញ់គ្រប់រសជាតិរហ័សទាន់ចិត្តចាប់ពីម៉ោង4ល្ងាចរហូតដល់ម៉ោង12យប់ដែលមានអាសយដ្ឋានភូមិបឹងសាឡាងសង្កាត់ទួលសង្កែខណ្ឌឫស្សីកែវរាជធានីភ្នំពេញទំនាក់ទំនងទូរស័ព្ទលេខ0616565669និង016 362 121